បាទសួស្តីសួស្តីបាទសួស្តីពុកម៉ែបងប្អូនបាទខ្ញុំបានមានឃ្លីបបាទឃ្លីបបីស្បាច់បាទឃ្លីបបីបាញ់អីគេគឺហាត់ប្រានបាទហ្នឹងហើយហាត់ប្រានដើម្បីបំបត្តិនៅអាការៈជឺជឺតកៀកបាទជឺតកៀកហ្នឹងឆ្អឹងខ្នងបាទអញ្ចឹងការហាត់ទាំង3ក្បាច់នេះពិតជាមានផលប្រយោជន៍សម្រាប់ពុកម៉ែបងប្អូនដែលមានអាយុបាទមានអាយុច្រើនយ៉ាងណាព្រោះរយៈការកន្លងមកខ្ញុំខ្លួនខ្ញុំផ្ទាល់តែម្ដងបាទខ្ញុំផ្ទាល់តែម្ដងខ្ញុំបានធ្វើការធ្ងន់បាទធ្វើការលើកលីសៃអញ្ចឹងទៅបាទទៅមានអាការៈឈឺនៅលាក់ឆ្អឹងខ្នងតកៀកបាទនឹងចុករយនៅកន្លែងចំណុចហ្នឹងអញ្ចឹងនៅពេលដែលខ្ញុំអនុវត្តរោគវិធីអនុវត្តមកអនុវត្តនៅតែ3ក្បាច់តែប៉ុណ្ណោះបាទខ្ញុំជ្រើសយកតែ3ក្បាច់ប៉ុណ្ណោះយកមកហ្វឹកហាត់បាទគឺបានធូរស្រាលយ៉ាងច្រើនតែម្ដងមក 90% តែម្ដងហ្នឹងអញ្ចឹងវិធីហាត់ទាំង3ស្បាច់នេះគឺយើងហាត់នៅក្នុងបន្ទប់គេងក៏បានហាត់មកអញ្ចឹងយកការកន្លងមកខ្ញុំបានធ្វើការហាត់ជាប់គ្នាមករយៈពេលប្រហែលជាកន្លះខែបាទគឺអាការៈឈឺផ្សេងៗដែលខ្ញុំធ្លាប់មានគឺបានល្អប្រសើរបាទ90%តែម្ដងហ្នឹងហើយលេងជឿនៅតិចនៅចម្លែកនៅទៀតដែរហ្នឹងហើយអញ្ចឹងនៅពេលអាការៈនេះតែងតែត្រឡប់មកដូចដើមខ្ញុំក៏ព្យាយាមហាត់វារងព្យាយាមហាត់វារាល់ថ្ងៃដូចដើមហ្នឹងហើយឯណារៀងអស់ជឿឲ្យយើងហាត់បន្តទៀតទៅធ្វើជារៀងរាល់ថ្ងៃនៅបាទអញ្ចឹងនៅក្នុងការអនុវត្តក្បាច់ក្បាច់គឺប្រើរយៈពេលប្រហែលជា1នាទីទៅ2នាទីប៉ុណ្ណោះបាទគឺមិនអាចលើសពីនេះកាលណាយើងធ្វើលើសពីនេះវាធ្វើឲ្យយើងរលាកបាទធ្វើឲ្យយើងរលាកស្លាក់ទៅវិញទេយ៉ាងធ្វើឲ្យយើងរលាកស្លាក់របស់យើងទៅវិញទេអញ្ចឹងក្នុងមួយក្បាច់គឺយើងអនុវត្តប្រហែលជា1នាទីទៅ2នាទីបានហើយបាទហ្នឹងហើយអញ្ចឹងសូមអញ្ជើញពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នានៅវិធីទាំង3ក្បាច់នេះបាទបាទសម្រាប់ក្បាច់ទី1អញ្ចឹងសម្រាប់ក្បាច់ទី1គឺយើងហាត់ឈរបាទយើងហាត់នៅកន្លែងណាក៏បានដែរបាទយើងហាត់នៅកន្លែងណាក៏បានអញ្ចឹងក្បាច់ទី1បាទទី1យើងហាត់យើងយកដៃយើងទាំង2ហ្នឹងបាទដៃយើងទាំង2ហ្នឹងច្រត់ច្រត់ទៅលើទីដល់ខាងជើងជុំរបស់លើខាងមុខយើងហ្នឹងបាទច្រត់វាឲ្យយើងជំរុញឲ្យតឹងបាទយើងរុញយកដៃទាំង2ហ្នឹងរុញឲ្យតឹងរុញឲ្យតឹងឲ្យយើងងើយមុខឡើងលើបាទងើយមុខឡើងលើមុខយើងឡើងលើកុំឲនចោះបាទមកឡើងដល់3ឲ្យសរសៃយើងនឹងវាតាំងដើម្បីឲ្យសរសៃយើងនឹងវា
រត់ទៅត្រូវកន្លែងចាស់វាវិញរត់ទៅកន្លែងដើមវាវិញហើយដើម្បីឲ្យកលែកឆ្អឹងរត់ទៅចំកន្លែងចាស់ចាស់កន្លែងដើមវាវិញបាទមកឲ្យវាខត់ជួរខត់តើតាការងើយនេះគឺជាលក្ខណៈសំខាន់បំផុតបាទហាមអីខត់គឺហាមអីខាត់គឺកុំអោនសោះហ្នឹងហើយកុំអោនសោះយើងត្រូវតែនេះលើកមុខទីដកដង្ហើមដកដង្ហើមមួយមួយបាទដកដង្ហើមចេញចូលចេញចូលធម្មតាដកដង្ហើមមួយមួយដកដង្ហើមចេញចូលធម្មតាទៅបាទហ្នឹងហើយអាហ្នឹងសម្រាប់ស្បែកទី1ចឹងក្បាច់ទី1ហ្នឹងហើយក្បាច់ទី2យើងហាត់នៅលើកន្លែងគេងបាទកន្លែងនេះសម្រាប់បាទយើងហាត់នៅលើពូកយើងសម្រាប់ក៏បានហាត់ក្បាច់ទី2បាទនេះគឺយើងហាត់ទៅមកកន្លែងយើងសម្រាប់ក៏បានហើយដល់យកពេលប្រហែលជា1នាទីទៅ2នាទីដែរហ្នឹងហើយចឹងយើងធ្វើតាមបន្តហ្នឹងហើយធ្វើបាន1នាទីទៅ2នាទីទៅជាការស្រាយហើយបាទហ្នឹងសម្រាប់បាច់ទី2បាទអញ្ចឹងសម្រាប់បាច់ទី2យើងយកជើងបាទជើងខាងស្វែងយើងពាក់កូនតាក់ខ្លាកូនតាក់ខ្លាជើងខាងស្ដាំហើយយើងសកាត់ជើងចុះក្រោមនឹងធ្វើចឹងតាមទៅទៅធ្វើជើងចុះកាត់ចុះក្រោមពី10ទៅ15ដងបាទធ្វើចឹងហើយមួយជាហៀងទៀតធ្វើដូចគ្នាចឹង